ស្ពានអូភ្លាក់គឺស្ថិតនៅក្នុងឃុំស្រែឈូកបាទស្រុកកែវសីមាត្រូវបាក់កាលពីវេលាម៉ោង6ប្រលប់ថ្ងៃទី11ខែវិច្ឆិកាម្សិលមិញក្រោយពីរថយន្តប៉កុងមួយគ្រឿងដែលដឹកពោកឈើធ្នង់ដែលមានទម្ងន់ប្រមាណ3តោនបើកឆ្លងកាត់ អ្នកបើករថយន្តប៉កុងដឹកដើមធ្នង់បណ្ដាលឲ្យបាក់ស្ពាននោះបានដឹងថារថយន្តនេះគឺជារបស់តាដុកដែលមានទីលំនៅនៅភូមិកបីឃុំពីធ្នូស្រុកស្នួរខេត្តក្រចេះហើយខ្លួនស៊ីឈ្នួរដឹកឈើនោះឲ្យលោកឆាយវណ្ណាជាមន្ត្រីពេអឹមខេត្តមណ្ឌលគិរីចំពោះបញ្ហានេះលោកមានវុធីដែលជាប្រធានគម្រោងតំបន់អភិរក្សជីវៈ ចម្រោះសីមាបានថ្លែងថាករណីនេះលោកកំពុងតែឲ្យមន្ត្រីរបស់លោកចុះទៅពិនិត្យមើលហើយដែលលោកសាក់សារាងដែលជាមេបញ្ជាការកងរាជអាវុធហត្ថខេត្តមណ្ឌលគិរីអេអិនមិនអាចតាក់ទងសុំការបំភ្លឺបានទេទោះបីជាយ៉ាងណាក៏ដោយនាព្រឹកព្រលឹមថ្ងៃនេះគឺឃើញអាជ្ញាធរបានស្ទូយកប្រជញ្ញនិងធ្វើធ្នងមួយដើមនោះយកទៅរក្សាទុកនៅខណ្ឌរដ្ឋបាលព្រៃឈើដើម្បីចាត់ការបន្តតាមនីតិវិធីបាទ